ជាទីគោរពនាងជាទីមេត្រីដោយឡែកបញ្ជាការដ្ឋានតបពិសេសបានដំណើរការវឹកវើບັນដកບັນដាជំនាញកម្ង់ដោចំនួនទី12ទុបស្កាត់បតកម្មនិងកុបកម្មនាថ្ងៃទី25ខែសីហាឆ្នាំ2023នៅបញ្ជាការដ្ឋានតបពិសេសក្រោមអធិបតីភាពឯកឧត្តមឧត្តមសេនីយ៍ឯកចាបភក្តីបបញ្ជាការរងកងទ័ពជើងគោកនិងជាមេបញ្ជាការដ្ឋានតបពិសេស លោតរ៉ាស្នៃ8សុខនោះសាននាយកសាលាវឹកវើតបពិសេសនៃចូសានអរ៉ាល់បានអរិដល់ថាវៈវឹកវើបណ្ដោះបណ្ដាលចំនួនកំងដោចំនួនទី12ទុបស្កាតបាតកម្មនិងកពកម្ម មានសមាជិកចូលរួមសរុបចំនួន130នាក់ក្នុងនោះមានសិក្ខាកាម100នាក់ក្នុងនោះសិក្ខាកាមបញ្ជាការដ្ឋានតពពិសេសចំនួន93នាក់សិក្ខាកាមមកពីបញ្ជាការដ្ឋានកកឆ្នេរ7នាក់គ្រូបង្រៀនចំនួន20នាក់និងអ្នកបម្រើការចំនួន10នាក់ដោយប្រើប្រាស់រយៈពេលវឹកហាត់6ខែស្មើនឹង180ថ្ងៃគិតចាប់ពីថ្ងៃទី25ខែសីហាឆ្នាំ2023ទីកន្លែងវឹកវឿនបញ្ជាការដ្ឋានតពពិសេសកម្ពុជា សាឡាបង្កព័ន្ធតពពិសេសនៃជូសែនអូរ៉ាល់ស្ថិតនៅភូមិសាស្រ្តភូមិដងខុំតាសាលស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺតំបានគិរីរំតំបានសមុតឆ្នេរម៉ាអ៊ូកោះតាលីឆ្នេរថ្មធំនិងកោះថ្មីខេត្តប្រសិទ្ធហនុដែលបានយន្តដំណើរចម្ងាយ610គីឡូម៉ែត្រលើក្លឹមសាเมរៀនចំនួន21មេរៀន អាយដំឧដំស្រីអាចចាប់ភក្តីបានបញ្ជាក់ថាតាមរយៈស្នាដៃជាច្រើនដែលបញ្ជាក្រាថានតបពិសេសបានខិតខំកន្លងមកបានបង្ហាញឲ្យឃើញចាំងច្បាស់នៅការខិតខំយ៉ាងសកម្មលើមូលដ្ឋាននៃការសាមគ្គីភាពឯកភាពជាធ្លុងមួយក្នុងការចាត់តាំងអនុវត្តមានការរីកចម្រើនលើគ្រប់វិស័យពិសេសការបណ្ដុះបណ្ដាលទុនធេមនុស្សតាមរយៈការពឹកវើនលើគ្រប់ជំនាញឲ្យដល់កម្លាំងរបស់ខ្លួនក្នុងការបណ្ដុះបណ្ដាលជំនាញកម្ពងដោដល់នេតិធានចំណុចតបចង្កោ ក្នុងកងយុទ្ធពលខេមរៈភូមិន្ទសរុបទាំងលើកនេះគឺមានចំនួន12វគ្អាយ្យដាមចាប់ភក្តីបានបញ្ជាក់បន្ថែមថាការវឹកវើគឺមានសារៈសំខាន់ណាស់សម្រាប់កងកម្លាំងប្រដាប់អពលគ្រប់លំដាប់ថ្នាក់ដូច្នេះបងប្អូនជាសិក្ខាកាមទាំងអស់ត្រូវខិតខំប្រឹងប្រែងសិក្សារៀនសូត្រ ផាត់ពត់លុតដំខ្លួនព្រោះថាការវឹកវើលនៅជំនាញនេះវិជុបឧបសគ្គច្រើនណាស់ជាមួយគ្នានេះត្រូវយកចិត្តទុកដាក់វឹកហាត់ត្រេបជញ្ជក់នៅខ្លឹមសារមុខវិជ្ជានីមួយៗទាំងត្រឹស្ដីនិងការអនុវត្តជាក់ស្ដែងធ្វើយ៉ាងណាឲ្យខ្លាចជាសិក្ខាកាមវគ្គគម្រូលល្អឆ្នាំប្រចាំឆ្នាំដើម្បីបំរាបភារកិច្ចការពីចិត្តរបស់យើងឲ្យកាន់តែរឹងមាំ